សួស្តីបងប្អូនទាំងអស់គ្នាដើម្បីអាចមើលរឿងភាគមួយនេះបានសូមបងប្អូនចុចនៅលើពាក្យ show more ដែលមាននៅក្នុងប្រអប់ description បន្តមកទៀតសូមចុចនៅលើ link website ដូចដែលបានបង្ហាញនេះហើយសូមបងប្អូនរង់ចាំដល់ website ដំណើរការបាន 100% ជាការស្រេចសូមអរគុណសួស្តីបងប្អូនទាំងអស់គ្នាដើម្បីអាចមើលរឿងភាគមួយនេះបានសូមបងប្អូនចុចនៅលើពាក្យ show more ដែលមាននៅក្នុងប្រអប់ description បន្តមកទៀតសូមចុចនៅលើ link website ដូចដែលបានបង្ហាញនេះហើយសូមបងប្អូនរង់ចាំដល់ website ដំណើរការបាន 100% ជាការស្រេចសូមអរគុណ